សម្តេចតេជោប្រមុខដឹកនាំរាជរដ្ឋាភិបាលអញ្ជើញជួបសំណេះសំណាលជាមួយមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធទាំង3ជាច្រើនរយនាក់នៅខេត្តស្ទឹងត្រែងមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទជាច្រើនរយនាក់នៅក្នុងខេត្តស្ទឹងត្រែងបានសម្ដែងការសាទរចំពោះវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្តេចតេជោសានាយករដ្ឋមន្ត្រីដែលសម្តេចបានអញ្ជើញចុះជួបសំណេះសំណាលក៏ដូចជាចង់ដឹងពីកង្វល់នានារបស់មន្ត្រីរាជការនៅក្នុងខេត្តភាគឦសាននេះដែលពិធីជួបជុំនោះបានប្រព្រឹត្តទៅនៅវេលាម៉ោងជាង3រសៀលថ្ងៃ26កក្កដានេះនៅសាលាខេត្តស្ទឹងត្រែងអភិបាលខេត្តស្ទឹងត្រែងឯកឧត្តមមុំសរឿនបានឡើងធ្វើរបាយការណ៍ស្វាគមន៍នៅដំណើរអញ្ជើញជួបសំណេះសំណាលរបស់សម្តេចតេជោសែនជាមួយមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់និងកងកម្លាំងទាំង3របស់ខេត្តព្រមទាំងបានរាយការណ៍ជូនសម្តេចអំពីស្ថានភាពនិងសភាពការទូទៅនៅក្នុងដែនដីរដ្ឋបាលខេត្តអំពីការស្ថាបនាទំនប់វារីអគ្គិសនីសេសានក្រោម2នឹងការសាងសង់ផ្សារខេត្តស្ទឹងត្រែងជូនប្រជាពលរដ្ឋឡើងវិញក្រោយគ្រោះអគ្គីភ័យដែលបានឆេះបំផ្លាញកាលពីដើមខែមេសា2016កន្លងមកនេះពិសេសរាយការណ៍ជុំវិញការងារដឹកនាំរដ្ឋបាលខេត្តក្រោយការចូលកាន់ជាអភិបាលខេត្តនោះមកសម្តេចតេជោសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចបានមានប្រសាសន៍ទៅកាន់មន្ត្រីរាជការទាំងអស់អំពីការធ្វើដំណើរតាមរថយន្តលើកំណត់ផ្លូវជាតិដែលមានចម្ងាយឆ្ងាយហើយផ្លូវនេះត្រូវបានកែសម្រួលនិងបានជួសជុលទៅតាមបច្ចេកទេសរបស់មន្ត្រីជំនាញសម្តេចមានប្រសាសន៍ទៀតថាមិនចំពោះថានៅទីណានោះទេសម្តេចតែងផ្ដល់នូវការស្រឡាញ់នឹករលឹកនិងគិតគូរទៅដល់មន្ត្រីរាជការទាំងអស់ជានិច្ចនៅក្នុងទំព័រ Facebook របស់សម្តេចបានបង្ហាញឲ្យដឹងថាសម្តេចនឹងចុះសួរសុខទុក្ខប្រជាពលរដ្ឋទូទាំង25រាជធានីខេត្តដែលចាប់ផ្ដើមពីខេត្តបាត់ដំបងនោះមកហើយក៏ត្រូវចាប់បន្តពីថ្ងៃ26កក្កដានេះតទៅដើម្បីជួបសំណេះសំណាលជាមួយមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនៅខេត្តចំនួន3គឺខេត្តស្ទឹងត្រែងក្រចេះនិងខេត្តត្បូងឃ្មុំនឹងកាលពីសប្តាហ៍មុននេះសម្តេចបានចុះសំណេះសំណាលជាមួយប្រជាពលរដ្ឋនៅ4ខេត្តរួចមកហើយក្នុងនោះមានខេត្តបាត់ដំបងបន្ទាយមានជ័យសៀមរាបនិងខេត្តកំពង់ធំសម្តេចបានមានប្រសាសន៍គ្រាដែលសម្តេចបាននឹងកំពុងធ្វើដំណើរពីរាជធានីភ្នំពេញឆ្ពោះទៅកាន់ខេត្តស្ទឹងត្រែងនិងខេត្តក្រចេះដើម្បីពិនិត្យមើលនៅសមិទ្ធផលនានានិងពិនិត្យដោះស្រាយបញ្ហាប្រឈមផ្សេងៗនៅក្នុងមូលដ្ឋានព្រមទាំងជួបសំណេះសំណាលជាមួយមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធក្នុងខេត្តសម្តេចនឹងបន្តចុះនៅគ្រប់25ខេត្តក្រុងនៅពេលបន្តបន្ទាប់ខាងមុខនេះនៅគ្រានោះផងដែរសម្តេចក៏បានថ្លែងសូមអភ័យទោសចំពោះសិស្សានុសិស្សនិងបងប្អូនជនរួមជាតិនៅខេត្តកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យសៀមរាបនិងខេត្តកំពង់ធំដែលរងចាំស្វាគមន៍សម្តេចតាមដងផ្លូវកន្លងទៅដោយសម្តេចបានចុះជួបសំណេះសំណាលអាស្រ័យដោយដំណើរផ្លូវឆ្ងាយនិងមានកម្មវិធីការងារច្រើនហើយប្រសិនបើករណីដូចគ្នានេះតាមដងផ្លូវធ្វើដំណើររបស់សម្តេចទៅកាន់ខេត្តស្ទឹងត្រែងនិងខេត្តក្រចេះសម្តេចក៏សូមអធិស្ឋានទុកជាមុនផងដែរសូមជម្រាបថាបើតាមការបញ្ជាក់ពីមន្ត្រីខេត្តស្ទឹងត្រែងនៅព្រឹកថ្ងៃ27កក្កដាស្អែកនេះសម្តេចតេជោនាយករដ្ឋមន្ត្រីនឹងអញ្ជើញចុះជួបសំណេះសំណាលជាមួយអាជីវករនិងប្រជាពលរដ្ឋនៅផ្សារខេត្តស្ទឹងត្រែងដែលរងការឆេះភ្លើងកាលពីដើមខែមេសាកន្លងទៅនិងពេលនេះកំពុងដំណើរការសាងសង់ថ្មីបានជាង 70% នោះហើយបន្ទាប់មកសម្តេចនឹងអញ្ជើញចុះពិនិត្យការស្ថាបនាទំនប់វារីអគ្គិសនីសេសានក្រោម2និងការផ្លាស់ប្តូរទីលំនៅរស់នៅរបស់ប្រជាពលរដ្ឋ
ដែលរងផលប៉ះពាល់ពីការសាងសង់ទំនប់វិរិយអគិសនីសេសានក្រោម2នៅឃុំក្បាលរមាសស្រុកសេសានខេត្តស្ទឹងត្រែង។